បាទនេះបាទរថយន្តបាទគៀបជាប់នៅក្នុងនៅក្រោមរថយន្តម៉ាកកុងតឺន័រនេះតលតែម្ដងប្រិមិត្តយើងបាទគឺរោងការខូចខាតទាំងស្រុងតែម្ដងបាទផ្នែកខាងមុខបាទយកហ៊ានចាប់សាកសពគឺសាកសពនៅក្នុងរថយន្តនេះឯងគឺគៀបជាប់នៅក្នុងនឹងតលតែម្ដងប្រិមិត្តបាទនេះគៀបជាប់នៅក្នុងនឹងតលតែម្ដងប្រិមិត្តយើងជួយសៀមបន្តផងបាទជួយសៀមបន្តបាទហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះធ្ងន់ធ្ងរមែនទែនបាទធ្ងន់ធ្ងរមែនទែនតែម្ដងប្រិមិត្តយើងរថយន្តម៉ាកលុចស៊ីបាទអោយ300ពើស្កបានបុកពីក្រោយរថយន្តកុងតឺន័រផ្ទាល់តែម្ដងប្រិមិត្តយើងបាទនេះនៅកន្លែងកាត់ហេតុគឺតាមបណ្ដោយផ្លូវ Highway ទឹកដីនៃខេត្តបាត់ដំបងបាទទឹកដីនៃខេត្តបាត់ដំបងបាទចំណាយរថយន្តកុងតឺន័របាទអូបងសមត្ថកិច្ចកំពុងធ្វើការបើកចាញ់ដើម្បីចូលបាទរថយន្តព្រុសបាទរថយន្តម៉ាកកុងតឺន័រពាក់ផ្លាលេងបាទពោស័ត 3R10 គុណនិង67បាទផ្លាលេងពោស័តបាទ 3R10 គុណនិង67បើកបោពីទិសខាងកើតពោតលិចបាទស្របទិសគ្នាតរដល់ប្រិមិត្តចឹងបាទបងប្អូនប្រិមិត្តយើងជួយแชร์ផងហើយបងប្អូនគ្រប់ច្បាប់ចរាចរណ៍របស់គ្នាបងប្អូនប្រិមិត្តបាទហើយបុកនោះបុកអូចងាយមិនចិត្តទេណូតាំងពីឡានបាទតាំងពីឡានសមត្ថកិច្ចខាងមុខដៃខ្ញុំបាទបងប្អូនប្រិមិត្តបាទហើយសាកសពគៀបជាប់នៅក្នុងរថយន្តនេះឯងបាទហើយគាត់តែម្នាក់ឯងទេបាទគាត់ជិះតែម្នាក់ឯងទេបងប្អូនប្រិមិត្តចឹងនេះបាទផ្លាកលេខរថយន្ត OX300 បងប្អូនប្រិមិត្តយើងជួយแชร์បន្តផងដល់លឺដល់ក្រុមគ្រូសាគាត់បាទអឺលុយស៊ី OX300 ពើសអីពើសបាទពើសបាទពាក់ផ្លាលេខភ្នំពេញ 2A នេះបាទ15និង30គត់បងប្អូនប្រិមិត្តបាទនិយាយចង់ជាប់មាត់បាទហើយចំណាយរថយន្តម៉ាកកុងតឺន័រដែលមានពាក់ផ្លាលេខពោស័តបាទ 3R10 គត់និង67បាទរថយន្តរួចខូចខាតទាំងស្រុងតែផ្ទាល់តែម្ដងប្រិមិត្តយើងរថយន្តគឺខូចខាតទាំងស្រុងផ្ទាល់តែម្ដងបាទនៅសល់តែមួយកណាត់ក្រោយទេទ្វាររួញអស់ហើយបាទតបូលឯងរួញអស់ហើយបងប្អូនប្រិមិត្តបាទកន្លែងនេះភូមិអីឃុំអីណាកន្លែងនេះភូមិអីឃុំអីដឹងបាទបាទភូមិបឡាំងហើយភូមិអីគេយើងអត់ដឹងច្បាស់យប់ឯងអត់ដឹងទៅសួនណាគេណាបាទតាមបណ្ដោយផ្លូវ Highway ពីស្ពាន Highway ផ្លូវចិត្តផ្លូវបបាយទៅភ្នំសបៅបាទកន្លែងនេះបងរាំងបាទបងប្អូនប្រិមិត្តចឹងបាទប្រហែលជាភូមិបងរាំងក៏មិនដឹងហើយក៏មិនដឹងដែរយើងអត់ដឹងដូចគ្នាបាទអត់ដឹងភូមិគុំដូចគ្នាបាទបងប្អូនប្រិមិត្តចឹងដឹងតែផ្លូវ Highway បាទតាមបណ្ដោយផ្លូវ Highway បាទហើយរថយន្តទាំងពីរគឺធ្វើដំណើរពីកើតឈ្មោះតឡាច់បាទហើយរថយន្តម៉ាកលុយស៊ី300បាទអោយាយ300នេះគឺធ្វើដំណើរស្របទិសគ្នាដល់តែម្ដងបាទហើយយើងមកដល់ចំណុចការចំខ្លាយកាត់ហើយមិនដឹងថាយ៉ាងម៉េចបាទធ្វើអោយបុកបាទរថយន្តម៉ាកកុងតឺន័រពីក្រៅយ៉ាងពេញទំហំធ្វើអោយក៏ការខូចខាតបាទរថយន្តម៉ាកលុយស៊ី OX300បាទយ៉ាងធ្ងន់ធ្ងររួមទាំងបាត់បង់អាយុជីវិតបាទតកង់រថយន្តម្នាក់ផងដែរប្រិមិត្តយើងបាទម្នាក់នឹងភេទប្រុសយើងមិនដឹងថាអាយុប្រមាណបាទឈ្មោះអីនៅឡើយទេបាទបងប្អូនប្រិមិត្តយើងនេះគ្រាន់តែព័ត៌មានបាទធំបាទផ្សាយចេញពីខ្ញុំបាទវត្តមានខ្ញុំស្រីរៀងកំពុងតែមានវត្តមានបាទនៃការផ្សាយតចេញពីទឹកដីនៃខេត្តបាត់ដំបងអរគុណច្រើនប្រិមិត្តដែលកំពុងតែតាមដានទស្សនាការផ្សាយតចេញពី KH+ New និងក្តាមក្រហមហត់យូជាទីគោរពផងដែរប្រិមិត្តយើង
បាទហើយការបុកនេះបុកមិនធម្មតាទេបាទប្រិមិត្តយើងបុកបាទហើយអូសបន្តិចម៉ែទេបាទស្នាមអូសនេះបាទហើយដើរទៅឆ្ងាយបាទគឺស្នាមអូសនេះសាច់ស្នាមអូសហ่าប្រិមិត្តបាទសាច់ស្នាមអូសហ่าប្រិមិត្តយើងនេះបងបងប្រិមិត្តយើងគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបុកអូសមិនចិត្តទេបាទឆ្ងាយណាស់បាទអាចចង់100ម៉ែត្រជាងហើយបាទចង់100ម៉ែត្រជាងហើយបាទបើកតិចបាទកតិចនៃរថយន្តហើយបាទបាទច្រើនមែនទេបាទកតិចនៃរថយន្តបាទនឹងមានអីខ្លះទេប្រិមិត្តយើងបាទនេះបាទគឺបុកកតិចតែម្ដងបាទអូអូមិនចិត្តទេបាទបុកឲ្យដោយទៅតាមគ្នាផ្ដាល់តែម្ដងប្រិមិត្តហើយលុយស៊ី300គឺជាប់នៅក្រោមរថយន្តម៉ាកកុងតឺន័រនេះផ្ដាល់តែម្ដងគឺបុកបុកមិនធម្មតាបាទបុកជួយមរាមបុកឲ្យបាទប្រិមិត្តយើងនេះបាទបុកចំរាយបុកហើយបាទបាទនេះជាកតិកកញ្ចក់បាទកតិកកញ្ចក់បាទតិចអស់ហើយបាទប្រិមិត្តយើងនោះបាទរថយន្តនោះនៅខាងមុខខ្ញុំនោះគឺឆ្ងាយមែនទែនតែម្ដងប្រិមិត្តហើយសូមអធិស្ឋានឲ្យប្រិមិត្តដែលកំពុងតែខមមិនបាទចូលផេកបាទ KH Play New និងក្តាមកំហុសមកយូខ្ញុំបាទអត់តន់បានអានខមមិនវល់តែប្រធ្វើការបកស្រាយបាទអត់បានអានខមមិនប្រិមិត្តយើងហើយសូមអធិស្ឋានមែនទែនបាទកតិចអីកតិចអីកតិចអីទេបាទប្រិមិត្តយើងនេះបាទបាទរងការខូចខាតបាទយ៉ាងណំណំផ្ដាល់តែម្ដងគឺរថយន្តមួយគ្រឿងម៉ាកលុយស៊ីបាទ AH 300គឺរងការខូចខាតបាទយ៉ាងណំណំផងដែរហើយធ្វើឲ្យបាត់បង់បាទអាយុជីវិតបាទតកងរថយន្តលេខស៊ី300ផងដែរប្រិមិត្តយើងម្នាក់បាទបាត់បង់អាយុជីវិតម្នាក់ហើយសូមពុកម៉ែបងប្អូនប្រិមិត្តជួយแชร์បន្តដើម្បីឲ្យដឹងឮដល់ក្រុមគ្រូសាស្ត្របាទរបស់គាត់បាទហើយឡើយយើងឃើញថាមកសមត្ថកិច្ចចរាចរណ៍នៅស្នងការខេត្តបាត់ដំបងលោកបានចុះមកដល់ផ្ទាល់នៅកន្លែងកាត់ហើយផ្ទាល់ផងដែរប្រិមិត្តឥឡូវយើងដើរទៅមុខដើម្បីចាប់ផ្ដិតយករូបភាពពីករណីគ្រោះថ្នាក់ចរាចរណ៍ដើម្បីឲ្យពុកម៉ែបងប្អូនប្រិមិត្តយើងបានទស្សនាបានដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយករណីកើតឡើងតាមបណ្ដោយផ្លូវ highway គេហៅផ្លូវលឿនលឿនដែរបាទផ្លូវលឿននឹងកុំឲ្យលឿនពេកបាទផ្លូវនេះមានឆ្វេងមានស្ដាំបាទផ្លូវស្រួលតែកុំឲ្យលឿនពេកណាប្រិមិត្តយើងគឺនៅចំណុចកន្លែងកើតហើយគឺមានគំនូសបាទផ្លាកសញ្ញាបាទច្រើនបាទហើយយើងឃើញហើយបាទករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយករណីបាទលេខស៊ីអេអេអាច300បាទឆ្លាញ់តារងការខូចខាតគឺនៅខ្ទេចអស់ហើយនៅតែមានភ្លើងបើកភ្លើងស្តុបទៀតប្រិមិត្តយើងបាទនៅណាទៀតហើយបងបាទនៅទឹកដីនៃខេត្តបាត់ដំបងគឺនៅតាមបណ្ដោយផ្លូវ highway ផ្លូវ highway នេះទើបធ្វើរួចបានរយៈពេលមួយឆ្នាំទេបាទហើយការស្លាប់បាទការបុកស្លាប់ក៏មានច្រើនបាទការបុកស្លាប់ក៏មានច្រើនដែរអញ្ចឹងសូមពុកម៉ែបងប្អូនប្រិមិត្តយើងបើកបោមានការប្រុងប្រយ័ត្នបាទបើកបោគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាការពារអាយុជីវិតខ្លួនឯងការពារអាយុជីវិតអ្នកដទៃផងណាចុយឡាននោះមកលឿនម្លេះបងអាចគៀនបងបាទបងអាចគៀនបាទយឺតយឺតបងយឺតយឺតបាទយឺតយឺតបងយឺតយឺតបាទអរគុណបងអរគុណណងហើយបងប្អូនប្រិមិត្តយើងនេះបាទលុយស៊ី300បាទពើសបាទបងប្អូនប្រិមិត្តយើងរងការខូចខាតខ្ទេចអស់លីងតែម្ដងប្រិមិត្តបាទហើយនេះបាទតកង់រថយន្តគឺជាប់នៅក្នុងកាប៊ីនរថយន្តនេះតែផ្ដាល់តែម្ដងប្រិមិត្តបាទតកង់រថយន្តគឺជាប់នៅក្នុងកាប៊ីនរថយន្តតែម្ដងហើយយើងមិនដឹងថាសមត្ថកិច្ច
លោកចាត់ចែងធ្វើវិធីម៉េចដើម្បីឲ្យយកបាទសាកសពចេញពីក្នុងរថយន្តនេះបានទេបាទមានតែឲ្យរថយន្តកុងតឺន័រនេះបើកទៅមុខបន្តិចបាទបើកទៅមុខបន្តិចទៅធ្វើការកោះយកបាទឲ្យសាកសពបរោះម្នាក់ដែលជាទៅត្រូវជាទៅកុងរថយន្តលុយស៊ីឲ្យ300បាទឲ្យយកចាញ់មកក្រៅដើម្បីឲ្យស្វែងរកបាទអត្តសញ្ញាណដើម្បីឲ្យគាត់ដឹងថាគាត់នឹងនៅភូមិណាឃុំណាឬមួយខេត្តណាបាទម្នាក់ជិះកន្លែងនេះគេហៅភូមិអីឃុំអីណាអានេះប្រហែលសង្កាត់ទឹកដីក្រុងបាត់ដំបងហ្នឹងហើយមិនសង្កាត់ទេចាំមើលសួរសមត្ថកិច្ចចរាចរណ៍ទៅសិនបាទយើងដឹងថាភូមិឃុំមកច្បាស់នៅកន្លែងនេះគេហៅភូមិអីបាទនៅកន្លែងនេះគេហៅភូមិអីយ៉ាងភូមិអីបងរៀងហ្នឹងអានេះនៅទឹកដីក្រុងឬទឹកដីក្រុងឯនេះឯកន្លែងនេះទឹកដីក្រុងបាត់ដំបងបាទកន្លែងនេះគេហៅភូមិគេបងភូមិច្រាបកសាំងសង្កាត់អូម៉ាល់សង្កាត់អូម៉ាល់សង្កាត់ទេសង្កាត់អូម៉ាល់បាទភូមិនៅកន្លែងចំណុចកន្លែងកើតហេតុគឺស្ថិតនៅភូមិច្រាបកសាំងបាទសង្កាត់អូម៉ាល់ទឹកដីនៃក្រុងបាត់ដំបងផ្ទាល់តែម្ដងប្រិមិត្តយើងភូមិច្រាបកសាំងសង្កាត់អូម៉ាល់ទឹកដីនៃក្រុងបាត់ដំបងតាមបណ្ដោយផ្លូវ Highway យើងចិត្តដល់នេះបាទចិត្តដល់ផ្លូវបបាយទៅភ្នំសំពៅពុកម៉ែបងប្អូនប្រិមិត្តបាទបងប្អូនប្រិមិត្តណាធ្លាប់មកបងប្អូនប្រិមិត្តនឹងបានស្គាល់ហើយបាទចំណុចកន្លែងកើតហើយគឺស្ថិតនៅភូមិច្រាបកសាំងបាទសង្កាត់អូម៉ាល់ទឹកដីនៃក្រុងបាត់ដំបងដោយអភិគីទាំងសងខាងធ្វើដំណើរស្របទិសគ្នាពីទិសខាងលិចឆ្ពោះទៅទិសខាងជើងបាទពីអត់ច្រឡំបាទពីទិសខាងកើតឆ្ពោះទៅទិសខាងលិចបាទសូមអធិស្ឋានមែនទែនបាទសូមអធិស្ឋានពីទិសខាងកើតឆ្ពោះទៅទិសខាងលិចមកដល់ចំណុចកន្លែងកើតហើយគឺស្ថិតនៅភូមិពុំមិនគេមិញភូមិគេមិញចង់ផ្លៃចាំងច្រាបកសាំងអូភូមិច្រាបកសាំងបាទសកាត់អូម៉ាល់ទឹកដីនៅក្រុងបាត់ដំបងបាទប្រិមិត្តយើងបាទនេះជារថយន្តបាទគឺរងការខូចខាតបាទផ្នែកខាងមុខយ៉ាងធ្ងន់ធ្ងរតែម្ដងប្រិមិត្តបាទហើយចំណាយខាងរថយន្តកុងតឺន័រក៏ស្រាញ់គូននេះតិចដែរបាទកុងតឺន័រមានអីសត្វដែកហ្នឹងបាទរថយន្តកុងតឺន័រសត្វដែកបាទរថយន្តកុងតឺន័រពាក់ផ្លាកលេខពោស័តបាទ 3A10 គុណនឹង67បងប្អូនយើងជួយសិះដល់3ឈ្មោះគាត់ជាទូចន្ទឌឿនអើគាត់នេះឈ្មោះទូចន្ទឌឿនហ្នឹងអញ្ចឹងសមត្ថកិច្ចគាត់ឃើញអត្តសញ្ញាណបានបាទបរោះម្នាក់ដែលជាត្រូវជាតកងរថយន្តលុយស៊ី AH300 ពោសឈ្មោះទូចចាន់ឌឿនឡើយនេះគាត់រងគាត់បាត់បង់អាយុជីវិតហើយបងប្អូនប្រិមិត្តយើងគាត់បាត់បង់អាយុជីវិតហើយព្រោះនៅគៀបជាប់នៅក្នុងរថយន្តតតែម្ដងប្រិមិត្តហើយខ្ញុំបាទវត្តមានខ្ញុំស្រីហៀងចូលរួមសោកស្ដាយបាទចូលរួមសោកសង្រេងដល់ក្រុមគ្រួសារសពផងដែរបាទនេះផ្លាកលេខរថយន្តរបស់គាត់ណាបាទបងប្អូនប្រិមិត្តយើងជួយសែងបន្តផងបាទបងប្អូនប្រិមិត្តកុំតន់ណាបងប្អូនប្រិមិត្តយើងជួយសែងបន្តមើលអ្នកស្លាប់ពីបាទសូមអធិស្ឋានខ្ញុំអត់បានចាប់បាទអ្នកស្លាប់ឲ្យបានទេព្រោះក្រុមហ៊ុន Facebook គេធ្វើការពិន័យពេកពុកម៉ែបងប្អូនប្រិមិត្តយើងហើយបងប្អូនប្រិមិត្តណាខមមិនចូលខ្ញុំអត់បានអានខមមិនសូមពុកម៉ែបងប្អូនប្រិមិត្តយើងសូមមតិអធិស្ឋានអភ័យទោសរាល់ការតាមដានរបស់ពុកម៉ែបងប្អូនប្រិមិត្តផងដែរកុំឲ្យបាក់បាទហ្នឹងហើយបាទ
ហើយករណីគ្រោះថ្នាក់ចរាចរណ៍គឺអត់គាត់ជិះតាមម្នាក់ឯងទេបាទហើយអត់គាត់ជិះតាមម្នាក់ឯងទេយើងមិនដឹងថាយ៉ាងម៉េចបាទគាត់បើកលឿនកម្រិតណាយឺតកម្រិតណាទេបាទអើទៅបើធ្វើការបុកបាទអពីក្រៅរថយន្តកង់ទ័រយ៉ាងពេញទំហឹងដូចឆ្នេះទេបាទប្រិមិត្តយើងបាទបាទឥឡូវសមត្ថកិច្ចកំពុងតែរោអតសញ្ញាណបាទជួយគាត់បាទឲ្យភ្លើងមកដកភ្លើងសមដកភ្លើងដកភ្លើងលង្កិតខ្ញុំបាទដកភ្លើងលង្កិតខ្ញុំឡាយហើយបាទដល់ហើយខ្ញុំដាក់ទៅបញ្ញោខ្លាចចោតសាកសពបាទខ្លាចចោតសាកសពបាទសូមអធិស្ឋានដល់បងបងសមត្ថកិច្ចបាទចរាចរណ៍នៅស្នងការខេត្តបាត់ដំបងផងបាទគាត់លោកតាឲ្យឈួរភ្លើគាត់តិចដើម្បីឲ្យគាត់កោះយកសាកសពបាទយកចេញមកក្រៅដើម្បីពិនិត្យមើលតើគាត់នឹងបើជាបាត់បងឲ្យយូរជីវិតហើយបាទប្រិមិត្តយើងព្រោះឲ្យគៀបជាប់ឡើងមែនតើហើយបាទគៀបជាប់មែនតើហើយបាទតនកលងាគ្មានការ៉ាក់អីនឹងរួចមិនទីសោះនេះបាទបាទប្រិមិត្តអាយសូមអធិស្ឋានបងប្អូនប្រិមិត្តយើងជួយសែបន្តផងអូយបាទរន្ធត់ណាស់ប្រិមិត្តយើងបាទរន្ធត់មែនតើមកមកមកជួយកាន់តិចមកបាទជួយកាន់តិចហ្នឹងហើយប្រិមិត្តយើងបាទរន្ធត់ណាស់អើប្រិមិត្តដល់នឹងសិនហើយដល់នឹងសិនណាបាទមិនឯរថយន្តបាទគឺរោងការខូចខាតដាក់ចិត្តទីមើលនេះបាទរោងការខូចខាតគឺរួចអស់លេខតែម្ដងប្រិមិត្តយើងគឺរថយន្តម៉ាកលឺស៊ី 300% កាលត្រង់ទីម៉ាកលឺស៊ី 300% គឺរោងការខូចខាតបាទនៅក្នុងនៅក្រោមរថយន្តកុងតឺន័រនេះតតែម្ដងប្រិមិត្តយើងនេះនេះបាទប្រហែលនេះនេះមកហើយនេះដាក់នេះក្រោយរថយន្តកុងតឺន័រអញ្ចឹងគឺរថយន្តនៅខាងមុខនេះគឺនៅក្រោមរថយន្តកុងតឺន័រនេះតតែមកហើយវត្តមានណាបាទវត្តមានណាមុខយ៉ាងពេញទំហឹងបាទតតែម្ដងហើយខ្ញុំបាទវត្តមានខ្ញុំស្រីហៀងសូមអំពាវនាវដល់ពុកម៉ែបងប្អូនប្រិមិត្តយើងបើកបោមានការប្រុងប្រយ័ត្នខ្ពស់បាទហើយគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយយើងឃើញហើយមន្ត្រីចរាចរណ៍បរិងច្បាប់ចរាចរណ៍យ៉ាងណាកត្តាករណីគ្រោះថ្នាក់ចរាចរណ៍នៅតែបន្តកើតមានទូទាំងប្រទេសជាតិកម្ពុជាដូច្នេះពុកម៉ែបងប្អូនប្រិមិត្តយើងបើកបោបាទក្នុងល្បឿនមធ្យមធម្មតាបានហើយកុំឲ្យលឿនពេកបាទបញ្ញាពេកហានិភ័យណាស់បាទបញ្ញាពេកហានិភ័យណាប្រិមិត្តយើងបាទហើយយើងឃើញហើយហើយគាត់ស្លាប់ហើយមិនមែនស្អែករស់វិញទេហើយគ្រោះថ្នាក់ហើយស្លាប់បាត់បង់អាយុជីវិតមិនមែនស្អែករស់វិញទេហើយបើថាគ្រោះថ្នាក់ចរាចរណ៍របួសដល់បាក់ដៃបាក់ជើងមិនមែនមួយថ្ងៃពីរថ្ងៃជាទេប្រាក់បាទប្រិមិត្តអញ្ចឹងសូមពុកម៉ែបងប្អូនប្រិមិត្តយើងបាទជួយគ្រប់ច្បាប់ចរាចរណ៍ចោទទាំងអស់គ្នាបាទគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាយើងឃើញហើយមន្ត្រីចរាចរណ៍ប្រឹងច្បាប់ចរាចរណ៍យ៉ាងណាកត្តាករណីគ្រោះថ្នាក់ចរាចរណ៍នៅតែបន្តកើតមានទូទាំងប្រទេសជាតិចាក់កម្ពុជាផងដែរប្រិមិត្តបាទយើងឃើញស្រាប់ហើយបាទខ្ញុំបាទសូមបង្កាសលេខបាទរថយន្តរថយន្តខ្នាតយក្សបានន័យថារថយន្តកុងតឺន័រប្រភេទមិនកង់ហ្នឹងបាទជួយទីមកបាទ4 8បាទ4 8 10បាទ10 11 12 13 14បាទរថយន្តនេះគឺមាន4សម្រាប់កង់បាទរថយន្តកុងតឺន័រមាន4សម្រាប់កង់ដែលមានចាក់ក្រឡាលេខបាទបាទចាក់ក្រឡាលេខបាទរ
រថយន្តកុងតឺន័រដែលមានពាក់ផ្លាកលេខពោស័កបាទ 3A 10គុណនឹង67បាទសូមបញ្ជាក់ម្ដងទៀតរថយន្តហើយយើងមិនដឹងថាម៉ាកអីទេបាទយើងដឹងថារថយន្តប្រភេទកង់12និយាយថាផ្លូវ5គេដឹងហើយនិយាយថាផ្លូវ5ហ៎អើក៏រថយន្តមកផ្លូវផ្លាកប្រើផ្លូវ5បាទបាទនេះរថយន្តពាក់ផ្លាកលេខបាទបងប្អូនប្រិយមិត្តយើងរថយន្តពាក់ផ្លាកលេខពោស័កបាទ 3A 10គុណនឹង67បាទបងប្អូនប្រិយមិត្តយើងករណីគ្រោះថ្នាក់ចរាចរណ៍ដល់ភេកីរថយន្តទាំងសងខាងធ្វើដំណើរពីទិសខាងកើតឆ្ពោះទៅទិសខាងលិចបាទករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺធ្វើដំណើរស្របទិសគ្នាផ្ទាល់តែម្ដងប្រិយមិត្តយើងមកដល់ចំណុចកន្លែងកើតហេតុគឺស្ថិតនៅភូមិច្រាបរសាំងបាទសង្កាត់អូម៉ាល់ទឹកដីនៃក្រុងបាត់ដំបងតាមបណ្ដោយផ្លូវ Highway ផ្ទាល់តែម្ដងប្រិយមិត្តយើងបាទមកកាមេរ៉ាជួយចាប់មនតិចមកហើយសូមអធិស្ឋានលើច្បាស់មិនលើច្បាស់ហើយសូមអធិស្ឋានពុកម៉ែបងប្អូនប្រិមិត្តយើងដោយសារក្បាលមេក្រូម៉ៃខ្ញុំប្រហែលជាខូចទៀតហើយបាទដាក់ក្បាលមេក្រូម៉ៃអត់លើទៀតហើយអញ្ចឹងប្រើក្បាលមេក្រូម៉ៃតអស្ឋានបន្តិចបានលើបាទអសតអស្ឋានបន្តិចបានលើហើយក្បាលមេក្រូម៉ៃនឹងបានចែបាទអឺនៅស្រុកអាមេរិកគាត់វេជាលុយដើម្បីទិញមកឥឡូវខូចទៀតហើយមិនដឹងយ៉ាងម៉េចទេបាទប្រើថែដែរតែខូចទៀតហើយបាទបាទមកលុយស៊ីលុយស៊ី300បាទលុយស៊ី300ពសបាទពសរងការខូចខាតមកផ្នែកខាងមុខយ៉ាងធ្ងន់ធ្ងរបាទតម្រូវកាមេរ៉ាជួយចាប់ទឹកនេះបាទបាទបងប្អូនមើលទៅបាទមិនមាននេះបាត់ទៅណាផ្លាច់គ្រោះថ្នាក់មិនសារទៀតបាទនេះពុកម៉ែបងប្អូនមើលយើងផាយរត់រត់តាក់ស៊ីហ្នឹងឯងមកណែមកណែមកណែមកបាទផ្លាក់លេខណាផ្លាក់លេខមកនេះផ្លាក់លេខរយន្តបាទចាប់ផ្លាក់លេខទីមកបាទនេះពុកម៉ែបងប្អូនប្រិមិត្តចឹងបាទពាក់ផ្លាក់លេខភ្នំពេញ2AP បាទ15និង3គុតបាទដល់ហើយពុកម៉ែបងប្អូនប្រិមិត្តចឹងពើសហើយសូមពុកម៉ែបងប្អូនប្រិមិត្តចឹងជួយសែបន្តផងឲ្យដឹងឲ្យបានដឹងលឺដល់ក្រុមគ្រួសារគាត់បាទផងដែរឥឡូវនេះយើងឃើញថាសមត្ថកិច្ចចរាចរណ៍នៅស្រុកកាខាត់ដំបងលោកកំពុងតែធ្វើការតំណាក់តំណងទៅក្រុមគ្រួសារបាទរបស់គាត់ផងដែរប្រិមិត្តបាទហើយយើងខ្លែងមើលរថយន្តបាទចំណាយខាងនេះគឺរងការខូចខាតបាទមកចាប់អាចិត្តទីមកព្រោះយើងអត់មានក្បាលមីក្រូម៉ៃអញ្ចឹងវាអត់សូវលឺបាទនេះបាទរថយន្តគឺនៅខាងនេះបាទឥឡូវយើងទុកឲ្យសមត្ថកិច្ចគាត់តំណាក់តំណងសិនមើលបាទគាត់តំណាក់តំណងទៅក្រុមហ៊ុនសែនបាទស្ដាយមែនតើណាពុកម៉ែបងប្អូនប្រិមិត្តយើងខ្ញុំបាទក៏ឃើញរករន្ធត់ដែរបាទអូយឯករណីគូស្រាចរាចរណ៍នេះមិនយឺតទេប្រិមិត្តយើងផាយជាតយល់ឡើងស្ទូចដល់ស្ទូចចេញតាមមើលរថយន្តនេះដាក់អីគេលោកហើយលោកបាទដាក់អីគេបាទងាយផែតយូឡានស្ទូចមកស្ទូចបានទៅយូឡានលុស៊ីAX 300ពើសនេះចាញ់បានព្រោះរថយន្ត AX 300ពើសនេះនៅក្រោមរថយន្តកុងតឺន័រផ្ទាល់តែម្ដងប្រិមិត្តយើងបាទនៅក្រោមកុងតឺន័រផ្ទាល់តែម្ដងហើយយើងឃើញតែតកង់រថយន្តបាទជាបាត់បង់ឲ្យជីវិតបាត់ហើយបាទគឺអូម៉េនេះណាទូសាប់រោទូសាប់រោនៅក្នុងរថយន្តហ្នឹងនេះទូសាប់រោនៅក្នុងរថយន្តហ្នឹងហើយនៅក្នុងកៅផៅគាត់តាមមើលបាទបាទនេះ
ទូរស័ព្ទរោទូរស័ព្ទរោអត់មិនចាំគេទៅមើលមើលជើងខាងក្រៅមកទៅមកចាក់មកចាក់អើកុំឲ្យចេះតលុកណាកុំឲ្យចេះតលុកចាក់មុខកញ្ចក់យ៉ាត់មុខកញ្ចក់បាទអំបាយនៅក្នុងនឹងច្រើនណាបើណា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 មើលបើជួយរមើលទីបើប្រុសអើណងហើយណងហើយណងរត់យន្តយោចាញ់ហើយចាំមិនលឺនៅក្នុងមករត់យន្តទៅត្រាំមួយទៀតហើយមើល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 ឥឡូវនេះយើងឃើញថាមើលជួយឥឡូវយើងបានលេខទូរស័ព្ទហើយបានទូរស័ព្ទហើយមើលមើលមកមើលវាលាមកដល់តាំងរកឃើញក្រុមទូរស័ព្ទនៅសតទេតាមនេះមើលវាលាមកលេខទូរស័ព្ទមកមិញមកវិញហៅលេងមកហៅលេងមកហៅលេងបាទបាទខ្ញុំធំនឹងធំណាស់លេងមួយនេះណ៎ឯងតែធំទៅមកបងយាយខ្ញុំសាទរបងយាយខ្ញុំតែមកទៅលេងញោមលេងញោមបាទបាទហើយទៅមកបាទមកហៅលេងសូម88 6ពុត784 នេះតាម Telegram មួយទៀតតាម Telegram មួយទៀតតាម Telegram នៅ Telegram តើតែមិញមិញឯងជើងឯងចង់គេហ្នឹងបាត់បាត់បាត់88 6 73 4 8 84ម៉ាក់ម៉ាក់ទេម៉ាក់ស៊ីមកលេខយកមកលេខកណ្ដាលលេខទេលេខតាមចាបងប្អូនថាឥឡូវយកមកយើងមកលេខមកលេខវិញមកលេខដាក់ចូលហើយឥឡូវនេះយើងឃើញថាមានការលេខទូរស័ព្ទផ្ទាល់បាទហើយឃើញថាដាក់ចូលហើយមកតែតែមកទៀតមកជួយជួយជួយតែមកជួយតែមកទៀតឥឡូវយើងជួយតែក្រុមនេះដើម្បីស្វែងនេះនេះមិនទៅទេនេះអីមក97មកមិនអត់មានមានសុខនេះនេះស្មាននេះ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 អាឡូអាឡូគ្រប់ត្រៀមសួរបាទខ្ញុំបើកអង្គភាពសារព័ត៌មានក្តាមក្រហមគាត់ត្រូវមិននឹងម្ចាស់ទូរស័ព្ទនេះដែរខ្ញុំត្រូវជាប្រពន្ធគាត់បាទឥឡូវគាត់គ្រោះថ្នាក់ចរាចរណ៍នៅខេត្តបាត់ដំបងតាម100ផ្លូវពេញអញ្ចឹងឥឡូវគាត់បាក់គាត់បើគ្រោះថ្នាក់ចរាចរណ៍នៅផ្លូវ Highway យើងចុះពីភ្នំសំពៅមកជិតដល់ស្ពាន Highway គាត់ស្គាល់អត់ស្ពានវត្តកោអីឥឡូវគាត់ចូលមកថ្នាក់ចរាចរណ៍តិចទៅណាបាទខ្ញុំនៅចាំនៅកន្លែងការថែហ្នឹងណាគាត់ឆ្លាប់ហើយនៅម្ចាស់ទូរស័ព្ទគាត់ឆ្លាប់ហើយអញ្ចឹងបងឡានពីក្រោយបងឡានពីក្រោយបងមកពីក្រោយហើយ
អាឡោចានណាខ្លួនជួយមកណាខ្ញុំនៅរកចានណាដើម្បីបន្តិចពីខ្លួនគ្នាទៅយកសតយកទុកណាទុកណាយ៉ាងណាបាទបងប្អូនប្រិមិត្តគ្រូចិត្តបានហើយអត់អីទេចាំមកតាក់ទងតាមដូចហ្នឹងមកទេបាទស្ទះបាទហើយមកស្ទះបាទឡោះតែម្នាក់ឯងគឺទៅឡោះឡោះមើលឯងហ្នឹងមើលបុកបងមើលឯងហ្នឹងមកមើលឯងហ្នឹងមកខ្ញុំសំដែរហ្នឹងទីបាទលោកខ្ញុំមាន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 បាទសូមអធិស្ឋានឲ្យប្រិមិត្តយើងខ្ញុំកំពុងទៅការតាក់ទងទៅក្រុមគ្រួសារគាត់បាទមិញយើងបានតំណែងត្រង់ទៅខាងប្រពន្ធគាត់រួចហើយបាទភរិយាគាត់រួចហើយឥឡូវបាយជួបគាត់ទៅផ្ទះបាននិយាយអត់ចាញ់ទេបាទអាឡូបាទក្រុមជួសសួរឥឡូវគាត់ចាញ់មកឥឡូវណាបាទសមាជិកដូនចាំត្រីចរាចរណ៍កំពុងតែរងចាំដើម្បីហ្អាឡូត្រីហ្នឹងគឺមកហ្អាឡូបងស្រីបាទបងស្រីតាំងស្មារតីផងបងស្រីហ្អាឡូបងស្រីបាទហ្អាឡូបងស្រីហ្អាឡូបងប្អូនប្រិមិត្តចឹងបាទអត់គ្រូសាគាត់តហោយំបាទតាមទូរស័ព្ទបាទមិនគួរណាបាទគ្រូសាគាត់បាត់បង់អាយុជីវិតនេះយ៉ាងនេះសោះថាបាទបងប្អូនប្រិមិត្តយើងដូច្នេះពុកម៉ែបងប្អូនប្រិមិត្តយើងគ្រប់ច្បាប់ចរាចរណ៍របស់គ្នាបាទទាំងខ្ញុំទាំងគេបាទបងប្អូនប្រិមិត្តយើងគ្មាននរណាចង់ជួបទេកាលណៃគ្រោះថ្នាក់ចរាចរណ៍បាទប៉ុន្តែជួបចេះចង់ពុកម៉ែបងប្អូនប្រិមិត្តយើងបាទមេត្តាប្រុងប្រយ័ត្នគ្រប់កាលណៃគ្រោះថ្នាក់ចរាចរណ៍ផងបាទហើយយើងគ្រប់ច្បាប់ចរាចរណ៍របស់គ្នាបាទហើយយើងឃើញតាមមន្ត្រីចរាចរណ៍មកយកនេះអត់បានចេញទៀតហើយបាទមន្ត្រីចរាចរណ៍ឆ្លងកាត់ការដឹកនាំមកយកនេះអត់បានចេញទៀតហើយប្រិមិត្តយើងបាទបាទយ៉ាងណាយ៉ាងណីទេប្រិមិត្តបាទយើងក៏លើកមកមើលរថយន្តមួយសាទៀតបាទហើយយើងក៏លើកមកមើលរថយន្តមួយសាទៀតបាទអឺលុយស៊ីបាទ300ពើសោពាក់ផ្លាលេខភ្នំពេញ2AP បាទ15និង30ហើយតាមគាត់បាទបងប្អូនប្រិមិត្តយើងមកណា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 បាទហើយចំណាយរថយន្តលុយស៊ី AH 300ពើសោនេះដែររងការខូចខាតបាទចំណាយមកកំណត់មុខតតែម្ដងប្រិមិត្តយើងធ្វើការអគៀបជាប់បាទតកង់រថយន្តបាទផេតប្រុសបាទនៅក្នុងរថយន្តតតែម្ដងហើយក៏បាត់បង់អាយុជីវិតនៅនឹងកន្លែងកាត់ហើយនេះបាទតាមដល់ប្រិមិត្តយើងហើយចំណាយក៏រថយន្តអាកុងតឺន័របាទចប់ចំបាទហើយចំណាយរថយន្តកុងតឺន័រគឺពាក់ផ្លាកលេខបាទពោស័ត 3A 10គុតនឹង67ហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះផងដែរគឺធ្វើដំណើរស្របទិសគ្នាតែបន្តតែម្ដងហើយយើងឃើញថាលុយស៊ី AH 300ពើសនេះគឺធ្វើដំណើរស្របទិសគ្នាមកបុកបាទរថយន្តកង់តណើពីក្រោយហើយយើងមិនដឹងថាមូលហេតុអ្វីនៅឡើយទេតែធ្វើការបុកគ្នាយ៉ាងពេញទំហឹងនេះផងដែរបាទហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺនៅតាមបណ្ដោយផ្លូវ Highway បាទរថយន្តនេះប្រហែលជារថយន្តដឹកសាច់បាទរថយន្តដឹកសាច់ព្រោះអីហូរទឹកបាទហូរទឹកពីលើរថយន្តមកច្រើនណាស់បាទ
បាយជើរថយន្តដឹកសាច់ហ៎ប្រិមិត្តយើងរថយន្តនេះម៉ាកអីគេមិនដឹងហ្នឹងពីយ៉ាន់ដៃពីយ៉ាន់ដៃហ៎ពីយ៉ាន់ដៃប្រភេទកង់12បាទបាទពាក់ផ្លាកលេខពោស័ត 3A10 គុណនឹង67បាទ67ស្លាប់ម៉ាអ្នកបងអឺស្លាប់ម៉ាអ្នកបាទតកង់រថយន្តតែម្នាក់ទេប្រិមិត្តយើងបាទស្លាប់តកង់រថយន្តម្នាក់ទេបាទនៅណាបងនៅខេត្តបាត់ដំបងយើងបាទតាមផ្លូវ Highway ដែលស្ថិតនៅភូមិភូមិគេតែមិញម៉ូតូទៅភូមិភូមិគេមិញបងចាក់ទៅផ្លេចម៉ូតូអូនភូមិគេមិញតែភូមិគេមិញមិញផ្លេចបាទកូនចាក់ផ្លេចចេះហើយជួបច្រើនកសាងបាទភូមិច្រើនកសាងសង្កាត់អូម៉ាល់អត់ទេនៅអត់ទេអស់សង្កាត់វត្តកោទេអីអូនេះចិត្តនេះដែរតើមែននៅនេះមិនមែននេះណានេះចាញ់តែបន្តិចទៅផ្លូវភ្នំសពៅនេះយល់បើណាមកខាងណាណាច្រាំខាងអូមកខាងខាងណាច្រាំខាងអញ្ចឹងនេះស្ថិតនៅភូមិសង្កាត់វត្តកោបាទបាទបានមែនបាទអរគុណច្រើនមែនបាទបាទប៉ាជានៅភូមិភូមិអូម៉ាល់សង្កាត់វត្តកោក៏មិនដឹងបាទច្រើនក្រសាំងក៏មិនដឹងព្រោះវានៅជាប់គ្នាប្រិមិត្តចឹងបាទភូមិភូមិជាប់គ្នាទេបាទសង្កាត់ជាប់គ្នាទេតាមបដ ாய் ផ្លូវ Highway បាទប្រិមិត្តចឹងបាទតាមបដ ாய் ផ្លូវ Highway ហើយមន្ត្រីចរាចរណ៍ក៏អត់ដឹងច្បាស់ថាភូមិនេះនៅភូមិអីនៅឡើយទេហើយខ្ញុំក៏អត់ដឹងច្បាស់ដែរប៉ុន្តែដឹងនៅភូមិអូម៉ាល់បាទសកាត់វត្តកោគឺច្រាបកសាំងគឺនៅជាប់គ្នានឹងឯងបាទប្រិមិត្តយើងបាទបាទនឹងយកគេអូយកឡាននោះទាញហីអូឡាននោះទាញឲ្យឡានធំនោះទៅមុខណាអូហ្នឹងហើយហ្នឹងហើយណាបាទតើយកឡានធំមកទាញឡានតូចយកចេញពីក្រោមរថយន្តម៉ាកកុងតឺន័របាទព្រោះរថយន្តនេះគឺគៀបជាប់នៅក្នុងនៅក្រោមកុងតឺន័រផ្ទាល់តែម្ដងប្រិមិត្តយើងបាទចប់ហើយចប់ហើយបាទនេះបាទមើលក្បាលរថយន្តប្រិមិត្តយើងខ្ញុំបាទប្រចាំងឲ្យមើលនេះបាទឡាយឲ្យមើលរថយន្តគឺរថយន្ត AH 300 Person គឺនៅក្នុងក្រោមរថយន្តម៉ាកកុងតឺន័រនេះតតែម្ដងប្រភេទកង់12កុងតឺន័រនេះបាទកង់12អញ្ចឹងហ៎ម៉ានបាទគេទីមកបងអូនឡានឡៃនេះលឿនៗណាហេ8 10ប្រភេទកង់14អានេះ14មិនមែន12អញ្ចឹងអត់នេះហេបាទអាធំកង់14បាទធំកង់ឡាមិនចេះតិចហ៎បាទហើយរថយន្តដឹកសាច់ទៀតណាធ្ងន់ណាបាទធ្ងន់ណាហើយបាទអឺសាសពគឺគៀបជាប់នៅក្នុងរថយន្តនេះផ្ទាល់តែម្ដងប្រិមិត្តហើយខ្ញុំបាទវត្តមានខ្ញុំស្រីហៀងបាទចូលរួមសោកស្ដាយបាទយ៉ាងមែនតែនតកាន់ក្រុមគ្រួសាររបស់គាត់ផងដែរប្រិមិត្តយើងឡានឡាប់ឡាប់ឲ្យដែរបាទបងយឺតយឺតបងបងអើយយឺតយឺតបងយឺតយឺតបងយឺតយឺតបងបងអើយសាំសាំបងសាំសាំកាន់ហើយបាទជួយអូនជួយស្រួលចរាចរណ៍បើជួយស្រួលចរាចរណ៍បាទឡានធំមកតតឡានតឡានធំនោះប្រឆេះទៅមើលតិចឡានធំនោះឲ្យចរាចរណ៍ប្រឆេះទៅមើលតិចបងវាជាប់ជាប់កន្លែងខ្លាំងណាស់
បើវាចត់វាចត់ខ្លាំងតើទៅមិនតជួយទីងនេះអានេះទីងឡាននេះមកអានោះបច្ឆេះតមកទៅប្រហែលជារួចហើយប្រហែលជារួចប្រយគៀបចត់ធ្ងន់ណាស់ប្រិមិត្តយើងអើយអើយទេទេទេក្រោយទេក្រោយឡាននោះទីងតិចឡាននោះទីងតិចបងអាយ៉ាតិចយើងបងអាយ៉ាឲ្យរត់យកនោះតបកតបកតបករត់នេះរត់យកនេះអាយ៉ាតបកអូចាយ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 អូខេអូខេបានបាទអូយប្រិមិត្តយើងបាទអូប្រិមិត្តប្រហើយទលំបាទនេះយន្តបាទរថយន្តក្រាបចង់ដល់ដៃបាទរថយន្តក្រាបចង់ដល់ដៃប្រិមិត្តប្រិមិត្តយើងក្រាបចង់ដល់ដៃអូយបាទក្រាបដល់ដៃរថយន្តបាទប្រិមិត្តបាទលុយស៊ី300ពើសបាទនេះផ្លាលេផ្លាលេមែនទេក្រុមសិនបាទក្រុមសិនដល់យកចាញ់យកចាញ់បានអត់ទេណាបាទបាទយកសាសពចាញ់បានអត់បាទបាយទឹកកង់បាទអូនដើរស្រួលយ៉ាងមុតចឹងបើបាទនេះរថយន្តបាទប្រិមិត្តប្រិមិត្តចឹងបាននេះប្រិមិត្តអូរន្ធត់ណាប្រិមិត្តរន្ធត់ណាប្រិមិត្តចឹងបាទខ្ទេចអស់លេងបាទរថយន្តក្រាបចង់ដល់ដីបាទលុយស៊ី300ក្រាបចង់ដល់ដីប្រិមិត្តបាទបាទវល់អស់លេងហើយមកកណាត់មុខក្រាបដល់ដីប្រិមិត្តចឹងបាទនៅតែមកកណាត់ក្រោយនឹងមកកណាត់ក្រោយនឹងរោងការខូចខាតដែរបាទរថយន្តធ្វើលេខកើតដែរត្រឹមតែប្រមាណម៉ែលើឡើងទៅប្រមាណម៉ែបាទរថយន្តប៉ុណ្ណេះធ្វើលេខកើតដែរប្រិមិត្តចឹងបាទនេះសកម្មភាពរថយន្តហើយចំណាយខាងឡានធំនេះបាទចំណាយខាងឡានធំទៅយកហើយបាទទៅយកហើយញ៉ៃបាទចំណាយខាងឡានធំអឺចប់បាទចប់បាត់ចប់បាត់ហើយប្រិមិត្តបាទបាទយុទ្ធ័យកាតេឡានេះបាទហើយឡូវមន្ត្រីចរាចរណ៍កំពុងតែធ្វើការដុតដៃដុតជើងដើម្បីធ្វើយ៉ាងម៉េចយកសាកសពត្រូវជាតកង់រថយន្តម៉ាកលុយស៊ី OX300 បាទយកចេញមកក្រៅទេមានតែធ្វើការកាប់បាក់ដែកបាក់ដៃទ្វារទាំងឡាយដើម្បីឲ្យយកសាកសពចេញពីក្នុងមកបាទបាទចេញពីក្នុងរថយន្តមកប្រិមិត្តបាទនេះជាម៉ាស៊ីនបាទសម្រាប់កាត់បាទនៅទូរថយន្តបាទដើម្បីយកសាកសពបាទចេញពីក្នុងរថយន្តផងដែរប្រិមិត្តបាទនេះជាកន្ត្រៃបាទនេះជាកន្ត្រៃដើម្បីកាត់សាកសពបាទយើងឲ្យហ៊ានចាប់បាទផ្ដិតយកបាទសាកសពនៅខាងក្នុងមិនទេប្រិមិត្តយើងព្រោះបាទកាត់យកកាត់ដែកទូឡានដើម្បីឲ្យយកសាកសពចេញពីក្នុងរថយន្តបាទបាទប្រិមិត្តអើខ្ញុំមកឲ្យហ៊ានចាប់បាទយកសកម្មភាពនៃសាកសពចេញក្នុងរថយន្តបានទេព្រមមានឈាមបាទខ្លាចក្រុមហ៊ុន Facebook គេធ្វើការពីនៃភ័យបាទបងប្អូនប្រិមិត្តយើងបាទបាទប្រិមិត្តហានអើយហានណាប់ឡេតមើលណាប់ឡេតបាទនៃប្រិមិត្តបាទរូបភាពពីចងាយបាទ
គឺរថយន្ត OH 300%បាទគឺក្រុងកាយខូចកាត់បាទរថយន្តក្រាបដល់ដីផ្ដាល់តែម្ដងប្រិមិត្តយើងបាទមកទុតាន់តិចហើយខ្ញុំបាទវត្តមានខ្ញុំស្រីហៀងបាទឡាយរឿងយូរដែរហើយហើយខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនធ្វើដំណើរតាមដងផ្លូវប្រកបដោយសុវត្ថិភាពល្អគេងលក់នៅក្នុងពេលរាត្រីសម្បត្តិល្អផងដែរហើយខ្ញុំបាទអរសូមសនោពោពុកម៉ែបងប្អូនបើកបរមេត្តាប្រុងប្រយ័ត្នគូពិចារណាគ្រោះថ្នាក់ចរាចរណ៍ហើយយើងឃើញហើយមន្ត្រីចរាចរណ៍បរិញ្ញច្បាប់ចរាចរណ៍យ៉ាងណាកត្តាករណីគ្រោះថ្នាក់ចរាចរណ៍មានបន្តផងដែរប្រិមិត្តយើងបាទហើយខ្ញុំបាទក៏ធ្វើការបញ្ចប់ឡាយតែប៉ុណ្ណេះខ្ញុំបាទធ្វើការថាតបាយតោមានលឹះលោកខ្វះខាតបាត់បាត់ពាក្យកាយវិការណាមួយមិនសមរម្យបាទសូមពុកម៉ែបងប្អូនមេត្តាអធិស្ឋានអភ័យទោសដល់ខ្ញុំបាទវត្តមានខ្ញុំស្រីផងស្រីហៀងផងដែរអរគុណប្រិមិត្តដែលកំពុងតែតាមដានទស្សនាការផ្សាយតលចៃវិភេកដើមផងផោះយូអានឹង KH ផ្លូវយូផងដែរប្រិមិត្តខ្ញុំបាទវត្តមានខ្ញុំស្រីហៀងធ្វើការបញ្ចប់ឡាយតែប៉ុណ្ណេះបាទ